Good morning បងប្អូនអរុនសួស្តីអ្នកទាំងអស់គ្នាអានេះខ្ញុំដាំផ្កាចេកទេសទឹមតដកយកមកដាំនៅខាងនោះមានច្រើនគុំហើយនាងខ្ញុំដកយកមកយកកូនណាដកមកដាំបាន3 4គុំដែរហើយទូចយើងឃើញពណ៌បៃតងកញ្ចុំហ្នឹងគឺប្រភេទដើមស៊ីកាដោយសារវាដុះច្រើនអញ្ចឹងយើងយកមកបង្រាយតាមហ្នឹងដើម្បីកុំឲ្យខ្ទាតទឹកភ្លៀងប្រឡាក់អញ្ចឹងហើយផ្កាដែលយើងឃើញស្រស់ស្អាតនេះបងប្អូនគឺផ្កា clover ចាប់ផ្កាហ្នឹងគឺមានពណ៌លឿងទៀតណាពេលវារីកមកគឺស្អាតបែបហ្នឹងឯងច្រើនមែនតើនិយាយទៅចង់ឲ្យវាដុះនៅតាមជាងហ្នឹងណាកុំឲ្យវាខ្ទាតទឹកភ្លៀងនេះបងប្អូនមើលរីកស្អាតណាម្សិលមួយថ្ងៃវាមានភ្លៀងហើយឥឡូវវារៀងមេឃសតុំណាប៉ុន្តែវាចាប់ផ្ដើមរីកផ្កាហ្នឹងគឺវាមានស្លឹក3ចាឆែកហើយទម្រង់ផ្កាហើយនឹងស្លឹកវាស្តៀងគ្នាមូស្អាតឥឡូវរបស់ដែលយើងទិញមកហ្នឹងគឺមានដើមស្វាយហ្នឹងមួយដើមទៀតនេះគឺផ្លែ cherry ដើម cherry ហ្នឹងគឺនាងខ្ញុំទិញ2ដើមពូជផ្សេងគ្នាឥឡូវយើងអត់ទាន់ដាក់ដាំទេស្អាតមែនតើពណ៌បៃតងហ្មងតិចទៀតចង់ថាដាក់ដាំ clover បន្ថែមព្រោះ clover ហ្នឹងផ្កាច្រើនណាមួយគុំវាហ្នឹងគឺផ្កាមកអញ្ចឹងតែម្ដងស្អាតណាអរគុណច្រើនចំពោះការទស្សនាវីដេអូរបស់នាងខ្ញុំយើងជួបគ្នានៅវីដេអូក្រោយបាយបាយ